ដូនយើងស្គាល់អញ្ចឹងត្រូវទៅជួបពីដូនគ្រូជាបាលចន់ណាអញ្ចឹងទេមិនងាយជាបាលហើយមួយខែពីរខែទៅទៀតពីបែបទៅទៀតគឺវេទនាខ្លាំងមែនទេប៉ុន្តែក្រោយប្រើអាប៉ាស្ពីនរយៈពេលតែមួយខែគាត់ជាឥឡូវគាត់ជាគាត់ជឿអាប៉ាស្ពីនមែនទេប៉ុន្តែមុនដំបូងពេលដែលទិញអាប៉ាស្ពីនពីរគ្រាប់$190គាត់ថាព្រឹងស្អីគាត់ឯងមិនទិញស្អីមកទៀតហ្នឹងអត់ដឹងថាហ្នឹងវាថ្លៃខ្លាំងណាស់សម្រាប់គាត់គិតប៉ុន្តែខ្ញុំគិតថាវ៉ាវដល់បីគាត់ហើយគាត់ជាហើយជាពិសេសមួយទៀតគឺកូនខ្ញុំព្រោះហ្នឹងស្រាប់ហើយក្មេងប្រើទូរស័ព្ទច្រើនជាងលេងទូរស័ព្ទតែគាត់មកជួយសកម្មអញ្ចឹងប្រពន្ធខ្ញុំក៏ជាហើយកូនខ្ញុំនិយាយតាមត្រង់ពួកយើងពេកគេយកឡើងគឺស្ងប់មែនទេលើពេលដែលយើងចាប់បានប្រើអាប៉ាស្ទីគឺស្ងប់មែនទេពាក់ព័ន្ធជាមួយ business វិញយើងធ្វើរយៈពេលជាមួយនឹង FFG ជាមួយនឹងថាគុំ FFG នេះចំនួន4ខែហើយគិតថាខ្ញុំមើលរីកចម្រើនមែនតើពីព្រោះខ្ញុំរាល់ថ្ងៃខ្ញុំនៅ E ខ្ញុំធ្វើការឲ្យគេហើយខ្ញុំមាន business ខ្លួនឯងខ្ញុំផ្នែក F ប៉ុន្តែអ្វីដែលពិសេសនៅ FFG យើងមានកន្លែងមួយដែលយើងអាចកសាងខ្លួនយើងទៅ B បានមែនអត់ទីខ្ញុំចាប់តាមកសាងហើយទីខ្ញុំចាប់តាមរីកធំហើយខ្ញុំចាប់ផ្ដើមមានថាស៊ីមានខាងបណ្ដាថាទោះវាមិនច្រើនប៉ុន្តែសម្រាប់ខ្ញុំខ្ញុំពិតជាមានមោទនភាពមែនតើខ្ញុំពិតជាសប្បាយចិត្តមែនតើតែខ្ញុំនៅកន្លែងនេះនឹងមានក្រុមការងាររបស់ខ្ញុំនៅភ្នំពេញគាត់ធ្វើ business នេះយើងរាល់ពេលដែលគាត់ធ្វើខ្ញុំក៏បានដូចយើងរាល់អាទិត្យរាល់ថ្ងៃចាប់តាមបានដូចថាស៊ីមានខាងហើយមួយទៀត FFG យើងមានកម្មវិធីមួយទៀត Facebook Fan Group តែពិតជាអស្ចារ្យមែនតើហើយខ្ញុំមកដល់ថ្ងៃនេះចូលរួមជាមួយសហគមន៍មួយទៀតគាត់ដោយសារតែ Facebook Fan ដែរដោយសារតែពួកស្រីថាគាត់ឡើងមកពី Facebook Fanបងខ្ញុំគិតថាអស្ចារ្យនៅពេលកាត់ឆ្នាំដល់ប៉ុន្តែនៅពេលដែលបងប្អូនបានទៅភ្លក់ Book Camp នៅពេលដែលបងប្អូនចូល Training Book Camp បានវាពិតជាអស្ចារ្យមែនទែនអ្វីនៃជីវិតរបស់យើងអ្វីដែលយើងគិតថាយើងទៅបន្តដល់កូនចៃជំនាន់ក្រោយបានណាគឺនៅ Book Camp ទាំងអស់ពួកខ្ញុំជាមនុស្សអ្នកដែលយើងជិតសិក្ខាសាលាខ្ញុំចូលសិក្ខាសាលានៅស្រុកខ្មែរហើយសូម្បីសិក្ខាសាលានៅស្រុកក្រៅជាមួយ Over ជាមួយខ្ញុំចូលប៉ុន្តែនៅពេលដែលចូល Book Camp ខ្ញុំ Confirm 100%ហើយវាពិតជាលឹះសខាសាលាអស់នឹង10ដងទៅ20ដងអស់ចាអត់គឺតែជាខែមួយហើយមានមនុស្សដែលខ្ញុំណែនាំគាត់ដំបូងហ្នឹងក៏គាត់មិនជឿថាគាត់ថែមអស់ចាដល់ថ្នាក់ហ្នឹងដែរប៉ុន្តែនៅពេលដែលគាត់ទៅជាមួយខ្ញុំជិត10នាក់ត្រង់របស់ខ្ញុំហើយគាត់ពិតជាអរគុណខ្ញុំហើយបន្តខ្ញុំទៅថាហើយបងអរគុណទឹកចិត្តខ្ញុំដែលខ្ញុំឈានទៅណែនាំគាត់ព្រោះគាត់ក៏មានអារម្មណ៍ដូចខ្ញុំដែរបងស្រីជារីគ្រូខ្ញុំរយៈពេល2ឆ្នាំហើយខ្ញុំទៅរីគ្រូពួកគាត់ក៏មិនមែនតិចដែរ2ខែ3ខែមុនដំបូងគាត់ជឿដែរប៉ុន្តែនៅពេលដែលគាត់ជឿគាត់ពិតជាផ្សាយមកពុទ្ធអញ្ចឹងសម្រាប់ខ្ញុំលើកចិត្តបងប្អូននៅទីនេះបើសិនជាបងប្អូនអត់ទាន់ចូលចាប់តាមធ្វើមីសនីមួយពួកយើងចូលជាមួយសហគមន៍ FFG ជាមួយពួកយើងហើយពិតជាអស្ចារ្យមែនអ្វីៗគ្រប់បែបយ៉ាងនៅកន្លែងនេះมันគ្រាន់តែលុយសុភមង្គលគ្រួសារហើយអ្វីដែលពិសេសដូចខ្ញុំនិយាយចឹងគឺបងប្អូនមានអ្វីមួយដើម្បីផ្ដល់ឲ្យកូនចៅយើងជំនាន់ក្រោយតាមរយៈ FG តាមរយៈ Bootcamp ហើយពិតជាអស្ចារ្យមែនទែនអរគុណច្រើន